ជំរាបសួរអ្នកទាំងអស់គ្នាសម្រាប់វីដេអូនេះគឺជាវីដេអូដំបូងដែលយើងនិយាយអំពី HTML ហើយក៏ជាមេរៀនដំបូងនៃការរៀន website ដែរយើងប្រហែលជាដឹងខ្លះហើយសម្រាប់អ្នករៀន IT ដែលអ្នកចង់បង្កើត website គាត់ត្រូវតែរៀនភាសាដំបូងគេគឺ HTML បន្ទាប់មក CS បន្ទាប់មក JavaScript អញ្ចឹងភាសា3ហ្នឹងគឺសញ្ញាមុខងារផ្សេងៗគ្នាសម្រាប់កូដគេហទំព័រវាមិនមែនមានតែ3ហ្នឹងទេវាមានច្រើនទៀតដូចជា PHP MySQL JSP Ruby Python វាមានច្រើនជាងនឹងទៀតដែលយើងអាចរៀនបានប៉ុន្តែអ្វីដែលសំខាន់ដំបូងគេយើងត្រូវតែរៀន HTML CS ហើយនិង JavaScript អ្វីដែលមិនអាចចោលបានគឺ HTML អូខេគឺជាកូដដែលយើងត្រូវទៅសេគ្រប់ website ទាំងអស់គឺត្រូវការ HTML អូខេប៉ុន្តែ CS ហើយ JavaScript យើងអាចចោលបានប៉ុន្តែបើសិនជាយើងអត់ពីរហ្នឹងទេគឺ website យើងមើលទៅដូចអត់តាក់ទាញមើលទៅអត់មានចលនាមើលទៅអត់មាន style ផ្សេងបូករួមយើងអាចចោលពីរហ្នឹងបានប៉ុន្តែគ្រាន់តែថាវាអត់ស្រស់ស្អាតយើងប្រើ HTML ដើម្បីបង្កើត web page ឬក៏បង្កើតគេហទំព័រចុះ CS ដើម្បី apply ឬក៏បញ្ចូលនៅ style ឬក៏រចនាបថផ្សេងទៅឲ្យ HTML ឲ្យមានភាពស្រស់ស្អាតជាងមុនអញ្ចឹងអាហ្នឹងគឺមុខងាររបស់ CS អញ្ចឹងយើងនឹងរៀនវីដេអូក្រោយទៀតដែលយើងនិយាយពី CS សម្រាប់ JavaScript គេប្រើវាដើម្បីបង្កើតនៅស្វ័យប្រវត្តិកម្មចលនាឬក៏អន្តរកម្មផ្សេងនៅពេលដែលយើងឃើញ website មួយយើងតែងតែឃើញ slide show យើងឃើញរូបភាព load ដូរពីមួយទៅមួយដូរពីមួយទៅមួយនឹងហើយគេប្រើ JavaScript ឧទាហរណ៍មួយទៀតនៅពេលដែលយើងចុចប៊ូតុងមួយវានាំឲ្យមានសកម្មភាពអ្វីមួយឲ្យបាត់អ្វីមួយឲ្យអ្វីមួយកើតឡើងអានឹងគេប្រើ JavaScript នេះគឺជាឧទាហរណ៍ទូទៅដែលតាក់ទងជាមួយនឹង JavaScript អូខេមិញយើងបាននិយាយតាក់ទងជាមួយនឹង CSS ហើយនឹង JavaScript បន្តិចហើយប៉ុន្តែគោលបំណងរបស់យើងរៀនអំពី HTML អញ្ចឹងយើងបកទៅ HTML វិញដើម្បីនិយាយអំពី HTML មុននឹងយើងចូលរៀន HTML យើងត្រូវរៀនអំពីមូលដ្ឋានគ្រឹះ HTML សិនប្រវត្តិវាមកពីណាហើយ version របស់វាចាប់ពីណាខ្លះពាក្យពេញរបស់ HTML Hypertext Markup Language អូខេឥឡូវយើងចាប់ស្វែងយល់អំពីពាក្យនីមួយៗអញ្ចឹងពាក្យដំបូងគឺយើងនិយាយអំពី hypertext បន្តមកទៀតយើងនឹងនិយាយអំពីពាក្យពីរបូកចូលគ្នាគឺ markup language តើពាក្យហ្នឹងវាមានន័យយ៉ាងណាយើងនឹងបកស្រាយទាំងអស់គ្នាដំបូងយើងនិយាយអំពី hypertext សំដៅទៅលើ hyperlink ដែល hyperlink ហ្នឹងគឺមាននៅក្នុង page របស់ HTML ដែលត្រូវបានសរសេរដោយ HTML ពាក្យថា hyperlink យើងបកជាខ្មែរយើងអាចបកថាដំណភ្ជាប់ហើយយើងឧទាហរណ៍ណាដំណភ្ជាប់ឧទាហរណ៍ថាយើងចុចលើពាក្យមួយពាក្យហ្នឹងវាមានដំណភ្ជាប់ចុចនៅលើ clear ចុចនៅលើ image អញ្ចឹងវានឹង load ទៅកន្លែងណាមួយទៅផ្ទាំងណាមួយទៅ page ណាមួយអាហ្នឹងគេហៅថា hyperlink ឬក៏ខ្មែរយើងហៅថាដំណភ្ជាប់អូខេចំពោះ markup language វិញយើងសំដៅទៅលើ text ដែលគេប្រើប្រាស់វាដើម្បីកំណត់នៅគ្រោងឆ្អឹងរបស់ page ហើយនឹងធាតុដែលនៅក្នុងគេហទំព័រឬក៏នៅក្នុង page ហ្នឹងអូខេអញ្ចឹងគេប្រើប្រាស់ markup language ដើម្បីកំណត់នៅ text ដើម្បីបញ្ជាក់អំពីគ្រោងឆ្អឹងហើយនឹងធាតុនៅក្នុង HTML គឺបានរកឃើញដោយលោក Berners-Lee នៅក្នុងឆ្នាំ1991ប៉ុន្តែversion ដែលចេញដំបូងនេះគឺ version 2.0 រហូតដល់ឆ្នាំ1995បានដាក់ឲ្យប្រើប្រាស់ជាលក្ខណៈ public លក្ខណៈសាធារណៈអូខេបន្តមកទៀត version ថ្មីបានកើតឡើងគឺ version 4.0 4.0.1 ហ្នឹងគឺដាក់ឲ្យប្រើប្រាស់ជាសាធារណៈនៅក្នុងឆ្នាំ1999អូខេបន្តមកទៀតគឺ version 4.0 ហ្នឹងគឺបានបដូរទៅជា version HTML5 គឺ HTML5 ដែលគឺវិវត្តខ្លួនចេញពី HTML 4.0.1 នៅក្នុងឆ្នាំ2012អូខេអញ្ចឹងរហូតដល់ថ្ងៃនេះគឺ HTML បានវិវត្តខ្លួនមកដល់ HTML5 ហើយដើម្បីឲ្យ developer គាត់ងាយស្រួលប្រើជាងមុនអូខេអញ្ចឹងក៏វាលក្ខណៈប្លែកជាង HTML ស៊េរីចាស់ៗដែរអូខេអញ្ចឹងនេះគឺជាប្រវត្តិត្រួសនៃ HTML